千古风流人。វិញចឹងយើងសូមព្រះមហាសូរិយានេះតែងតាំងលោកជាមន្ត្រីសំណាក់កណ្ដាលទៅហើយណោះអរគុណលោកឧបរាជប៉ុន្តែបើនិយាយពីទេពកោសលដឹកគ្រប់គ្រងការងារស៊ូស៊ឺគឺជាមនុស្សដែលជំនឿល្អលើសគេពិតមែនហើយប៉ុន្តែយើងតែងតាំងគេរួចទៅហើយម្យ៉ាងទៀតស៊ូស៊ឺមិនព្រមទទួលតំណែងនេះយើងយល់ថាស៊ូស៊ឺដូចជាមានចិត្តឆេវឆាវពេកគ្មានចិត្តអត់ធ្មត់ពិបាកសុខស្រួលជាមួយមន្ត្រីនៅក្នុងរាជការនោះយើងយល់ហើយតែគួរស្ដាយស៊ូស៊ឺមិនយកមកប្រើពិតជាគួរឲ្យស្ដាយមានកន្លែងដែលស័ក្តិសមជាមួយនឹងស៊ូស៊ឺបើចុងបើតាមដែលខ្ញុំយល់អបរាជខាងស្ដាំក្រៅពីលោកគ្មាននរណាស័ក្តិសមទៀតទេទីមិនកើតទេស៊ូស៊ឺបើទៅសម្ដាប់មន្ត្រីសម្ដាក់ហានលីងម្ដងនេះឯបដិសេធមិនបានទីលោកម្ចាស់ឥឡូវនេះខ្ញុំមិនចង់ធ្វើជាមន្ត្រីអីទៀតទេហើយអីទៅព្រះមហាសិទ្ធិយានីមានប្រជជនកាន់តែច្រើនរីឯប្រអងនៅក្មេងស្ថានភាពនៅខាងមុខគ្មានណាអាចស្មានត្រូវលោកស៊ឺម៉ាស្លាប់បាត់លោកឈិនតាំងខ្លួនជាអ្នកប្រាជ្ញចង់ធ្វើអ្វីតាមការនឹកឃើញរបស់ខ្លួនរីឯលោកជីវ៉ាន់ជិនសើលីអានស៊ឺជាមន្ត្រីភូមិភាគខាងជើងក៏ចាប់ដៃគ្នាដោយសារតនៅខាងជើងដូច្នេះក៏ហៅថាបាក់ខាងជើងរាជការប្រជុំនឹងការប្រជែងដោយបាក់ពួកម្ដងទៀតស៊ូស៊ឺយើងឮថាឯងក៏បង្កើតបាក់របស់ឯងដែរខ្ញុំមានបាក់ពួកមកពីណាបាក់ស៊ូចំដៃស៊ូឆើលីថាវនឹងយើងក៏ជាមនុស្សតំបន់ស៊ូដែរព្រមទាំងកូនប្រុសរបស់យើងចៅរបស់យើងក៏តាមដូចតែយើងពួកវាជាបាក់ស៊ូចំដែកឯងគឺជាមេបាក់អញ្ចឹងអ្នកនៅចាំងស៊ីដូចជាលីកុងជឺវ៉ាងភិនជៀនចាំងស៊ូមានកៅយូសុនជាឈីសាយូសានតុងមានចាពូជឺសានតុងនៅជីណាមានលីកាហ្វីនៅឈូចឹងមានចាំងលីព្រមទាំងវ៉ាងកុងហើយនៅវ៉ាងជីឈីងតើពួកគេណាជាមនុស្សរបស់ស៊ីសែទៅមិនគួរនិយាយផ្ដេសផ្ដាសយ៉ាងនេះទេកុំចិត្តទះសាឲ្យតែដើរផ្លូវត្រង់ធ្វើអ្វីត្រឹមត្រូវមានអីគួរខ្លាចសំខាន់គឺកបបីនៅក្នុងចិត្តប៉ុន្តែពេលនេះធ្វើអ្វីមិនបានសម្រេចបានជាត្រូវគេចោទថាជាបាក់នេះបាក់នោះតើបានប្រយោជន៍អីទៅពិតមែនយើងបោថ្ងៃនេះគឺចង់រំលឹកឯងតែប៉ុណ្ណោះការប្រជែងក្នុងរាជការគឺជាបន្ទុកទីស៊ូស៊ឺឯងត្រូវតែប្រយ័ត្នគ្រប់យ៉ាងយើងគេចពីមុខបានតែគេចពីក្រោយមិនរួចទេបាក់នេះបាក់នោះប្រើគ្រប់បាច់គ្មានអ្នកណាអត់ជាងអ្នកណាក៏ប្រហែលជាអាក្រក់ជាងយើងនិយាយប្រាប់ឯងទៅទៀតពិតមែនហើយប៉ានេះប៉ានោះមិនយល់ពីការបង្កើតច្បាប់ថ្មីតើការផ្លាស់ប្ដូរច្បាប់ចាស់នោះគឺដើម្បីអ្វីជួនកាលជាមិត្តមែនក៏ត្រូវរក្សាគោលជំហរដែរមានអ្នកខ្លះនៅក្នុងប៉ាខាងឆ្វេងប៉ុន្តែធ្វើការប៉ាខាងស្ដាំតាំងខ្លួនជាមនុស្សត្រឹមត្រូវតាំងខ្លួនជាអ្នកការពារសច្ចៈធម៌តែការពិតគឺដើម្បីបន្សាក់ដើម្បីផលប្រយោជន៍លោកម្ចាស់លោកម្ចាស់កុំវល់ត្រឡប់ទៅស៊ីឆាំងវិញអីចៅរបស់លោកម្ចាស់ក៏នៅក្នុងរាជទីនេះលោកម្ចាស់នៅស៊ីឆាំងម្នាក់ឯងចឹងពួកយើងមានការបារម្ភណាហើយបិទបាច់ទីបិទបាច់ទីយូរឆ្នាំហើយយើងធ្លាប់តែសនុកចង់មានសេរីភាពពេលដែលសរសេរសារគោរពព្រះវិញ្ញាណខណ្ឌហើយយើងត្រឡប់ទៅវិញកាលនោះយើងបានសន្យាគ្នាឯងថាអ្នកដែលនៅរស់ត្រូវសរសេរពាក្យគោរពវិញ្ញាណខណ្ឌទៅអ្នកដែលស្លាប់មុនអ្នករស់តែមិននឹកសបានថាចំដែកយើងមិនមែនស្លាប់មុនពួកគេពេលដែលយើងស្លាប់ទៅអ្នកណាជួយសរសេរឲ្យយើងស៊ូស៊ឺ
มือตึงเมียนตาไอติบาสันจีเขี้ยมมันสั่งมนุษย์มันจ่าเต้เขี้ยมประกาศจีสเซจิลุมันจ่ายืมปืนจีเตรอ่อนนะตาปืนมนุษย์จิตสลับตึงเฮยตึงประกาศปีเตียงดีทั่วไอติก็ปัตย์ริชกาเตร์กามนุษย์มันต่อเวรจบได้ยืมก็ทั่วตามสภิบกาดได้บาสันจีลุมันจ่ายโยยานี่คือจักรประสานนะลุมันจ่าประกาศจีมีอายุเว้นบาสันจียืมสมเทวดาประเทียนอายุจราลุกก็บานในทายยืมจัดลุกหลุดได้ตรังตรังชีวิตมนุษย์มีอะไรนะบาเตียนเตียจราลบานในทายลุกหลุดโปรธาเทวดาจีนับประเทียนบาสันจีนี่แย่จำเต๋อเกี่ยห้าทวิสนาสู้ซื่อยืมจอกสู้ไอ้ได้พี่ในทายอายุให้ไอ้บาจีนสิ่งจังตามในบางอ่านซื่อในเย่มีอายุเต้าแต่ดังเข้าดังเต้าบานในทายบ่าวเยอะนี่ยัยอดดังเขาเตาลูกประกอบจะเบียดตู้ประหาชีวิตเขาเปรียริจบัญชีมาดังเคยดีเปรียริจบัญชีประอบนอลเต้าตะตัวตึงลูกมันจะฟันมันจะใบถ้อยมันกลมเต้ออกก้นลูกเลี้ยงขย่มจ่าแม่ใต้บนไตรถ้อยมันกลมบริจีคือจะเรื่องทอมาดาตีบัญชีไต่ตังสู่ซื้อเจี๊ยบบรรทายประจำสำนักหันลิงไต่ตังเจี๊ยบบรรทายที่จัดการตีขนองตุลมังกุมส้มตะตัวประริบัญชีลูกมันจ่าฟานนี่คือเจี๊ยบจำนองเชื่อในชมรีจำรวยให้ส้มเอาลูกช่วยเมื่อให้ปนอหยบบอลบาสันเจี๊ยบมันจำตัวตีนึ่งโยตะทวายเป็นมหาสัตย์อย่างนี้จำนองเชื่อละอ่อนนะปนไต่ขยมเบียดกาบารอบได้ลูกมันจ่าบารอบไปเรื่องไอ้ไอ้ยาตาลูกมันจับบารมีเรื่องไอ้ช้ำยี่หม้อจำปู่มกลูกบัดโดยมุนจำนองชื่อจิงเมากลายเมียนกีถ่าไอ้บัดตู้อัดดึกปรีจีมันไม่มันตัวไต่ตาปรีจีติสู้ซื่อจำปู่มกปะช่วยปะสนามเมียนฉลาดนะกีไต่แต่ยกจำนองชื่ออัตบดได้ไอ้เชื่อหรือนู่หม้อต่อว่าจะมุ่ยหนึ่งไอ้ไอ้ก็ผิดบัตรประเชษจะมุ่ยหนึ่งปู่กีให้ดีให้เต้าไต่ประหยัดประหยายจำนองชื่อนี่ปิดจีละอ๋อใต้มันเม็ดบันในถักมีดปัญหาลูกมันจับฟันบาสันเก็บบารมีฉลาดจำนองจึงใจมันจะมาล้วนจึงรอการฝากคาร์บอนิชกาแนนไอฮินเลือกยมันใหญ่ที่เรื่องนี้คือสายตะลือปุ่ยยืนจีเนสมาจัดในครุ่นไอตีเปรียบบาสันยานีสู้ซื้อประบาดอันดุปริจีตระเบียดตุกทุนไม่ทำไมดีบรรไตรสำหรับตรุษปินดกาปลอปุ่ยเก็บบันเดียบันเดียจ้องเสียอัตบัตสำได้เดาเปรียบบิดตาระบาดอันดุปริจีก็ปัตย์ใต้กลายบรรไตรแตกลายบรรบัตบุปตัวเดตีระบักลุ่นจึงดีเบียบรรไตรคลักเชื่อมบรรพรมเสียบลาหอยกู้แต่ปลาตาวิธีจารบาดนั้นปริจีใต้ก็เบียดกาบารมเนี่ยอัดวัดเพื่อบัดบัดนั่นดอลหรือบุยยุลจะล้อมอัดในปุ๊ดตุ้มกุ้มยุลธาเปรียบเบตาบาดนั้นปริจีเยียดจ้องปุ๊ดจะทุ่มเทออกจ่าอัดนั้นปริจีหานก็มันอายเปรียบสมาบาดได้ตุ้มกุ้มกึศธาขมีอัดนั้นปริจีออกหน้าอายเปรียบสมาเนื้อนั้นปริจีเยียดจ้องบาดตีจำได้สู้ซื้อบัดบัดกึศกู้ปีปัญหาดิพระเจ้าปิจิจารปากปอดนั้นปริจีจำลองจืดแบบนี้ย่อมมาทั่วเจ็ดกรรมวิธีเป็นล้อเบี้ยกับเด็ดอักระบัดบังหายอย่างฉบับนั้นไม่จำกาเต้นักโตสุซาเต้มันบานเต้มนุษย์เซซามอชบับสู้อชบานฉบับหลอสันเต้สู้ซื้อลิ้วชื่อดังลูกนุบันได้ถ่าอัดหรือใบเจี๊ยบก่อหรือเอาไว้เด็กชมเรื่องสำหรับลองตามไม่เอาไว้เคาน์เตอร์มันกู้เจ็ดตันยี่เต้อาตัยตาปริจีหันมีวิธีกรุบกองกังยี่หล่อตามมหาสงยืมเงินเต้ฉับสอดสีถวายพระมหากษัตริย์ยานีเต้าดับไปต่อว่าจะมุ่งหนึ่งลิขิตฉันประกาศเจริญเซ่ปู่ยืมเต้าแต่กึศปิจักนายมันจะบ้าหล่อมันเอาเมียนการทรัตรูเตี้ยเต้โอ้คิวก็ยืมจักได้สู้ซื้อเชื่อเรื่องจำลองจึงแบบนี้สำหรับประหลอกคือผู้แต่จังนักจำไล่ระบอบซาเจ้ารูปประหลอกนู่เบียดตุสนะอย่างนาใต้บัดแบดบานในถาเปรียบเทียบจมุ่ยปริจีจงจินอันเชียงปริจีหันวินบรรยากาศบรรทัยริชกาปินัดกาเกียเต้ากระรุบตามฉบับมันกู้ยกสุดบักลุ่นแต่เพื่อไว้ดับใบสองสักหรือต่อคลุ่นเมียนคลาดในเยธาสู้ซื่อทลอบบัญชาวชินอีจำได้ลิวอีหนึ่งชินอีจิมบัดลอดคดีให้ดีให้ก่อพราวิธีสองสักเจ้าตะลึกสู้ซื่อสู้ซื่อเบียดโตปลุกแต่เรื่องนี้บ้าเรื่องนี้ตกเจียกาประมาทหรือไว้ประหาบใบปฏิขนองดอกปีนุกาประเจงปะช่วยสนับหนึ่งเบียดตบดอกโลกมันจะฝานเมียนเปียคลาทาโลกเจียมนุกปะสู้ตาโลกยุลยังไม่ได้กราบตู้เปรียบหักสัตยันนี้ตู้บังคุ้มก็ลือได้ตู้บังคุ้มยุลมนุกเตยจะมวยมนุกสำคัญคือยิ่งเต่าคดีมนุกอักกระเมียนปะเมียนปุ๊กคือดับใบเรื่องตัวขลุ่น
តែមនុស្សល្អមានបាក់មានពួកគឺដើម្បីរាជការសម័យកាលយានចុងទូបង្គំនៅបងប្អូនស៊ូស៊ឺព្រមទាំងលោកម្ចាស់ហ្វានចិនមានការតាក់ទងញឹកញាប់ក៏ពិតមែនប៉ុន្តែគ្មានណាចោទថាយើងជាបាក់ពួកទេតែ30ឆ្នាំក្រោយមកមានខ្លះក៏ទុកថាយើងជាបាក់ស៊ូតែមួយចំដែកស៊ូស៊ឺមានកូនសិស្ស4នាក់តែជាមួយនឹងមីហ្វូនិងលីឡុងមានវ៉ាងកុងវ៉ាងសានមានការទំនាក់ទំនងយឹកញាប់ដែរជាមិត្តល្អដូចគ្នាក៏คล้ายទៅជារឿងល្អសម្រាប់រាជការយើងរៀនសូត្រតាមមនុស្សទាំងនេះមិនមែនជាបាក់ស៊ូឯណាការចោទទាំងនេះមិនអាចយកជាការពិតបានបើមានបាក់ពួកត្រូវដោះស្រាយយ៉ាងណាមនុស្សម្នាក់ម្នាក់ជាមិនផុតត្រូវតែគិតដល់ខ្លួនឯងបើគ្មានពួកទេហើយក៏គ្មានបាក់ដែររឿងនេះយើងយល់ហើយលោកទៅវិញចោះទទួលព្រះរាជបញ្ជាអនុញ្ញាតឲ្យលោកម្ចាស់លីចូលគាល់លោកអបរាជលីចូលគាល់សូមថ្វាយបង្គំព្រះមហាសត្យានីតំណែងជាមន្ត្រីសំណាក់កណ្ដាលយូរឆ្នាំហើយមិនទាន់បំពេញកិច្ចការអ្វីឡើយយើងនៅចាំលោកម្ចាស់ចិនអាចទទួលកិច្ចការនេះបានលីតាហ្វាងជាមនុស្សស្មោះត្រង់អាចទទួលកិច្ចការនេះបានមន្ត្រីសំណាក់កណ្ដាលនេះត្រូវមានមនុស្ស2នាក់វាសំបើត្រូវតែតាំងម្នាក់ទៀតមន្ត្រីលាវជឿអាចទទួលកិច្ចការនេះបានក្រាបទូលហ៎ហេតុអីស៊ូស៊ឺមិនបានព្រះមហាសេនាធិការព្រះអង្គស៊ូស៊ឺមិនមែនថាមិនបានទេទូបង្គំយល់ថាស៊ូស៊ឺទទួលតំណែងជាមន្ត្រីទី1គឺគ្រប់គ្រាន់ពេកទៅហើយក្រាបទូលបើអញ្ចឹងហេតុអីមិនរុញស៊ូស៊ឺបើជាជំរុញលាវជឿទៅវិញស៊ូស៊ឺអាកាត់រឿងច្បាស់លាស់តែសម្ដីធ្វើឲ្យមនុស្សមានការថ្នាំងថ្នាក់ច្រើនលាវជឿសម្រាប់កិច្ចការបានឆាប់សម្ដីមិនមានការថ្នាំងថ្នាក់ស៊ូស៊ឺមានស្នាដៃច្បាស់លាស់តែចូលចិត្តដល់លេខកំសាន្តមើលទេសភាពលាវជឿធ្វើការងារនឹងណការរស់នៅត្រឹមត្រូវមិនប្រទេសផ្ដាសស៊ូស៊ឺដឹងខុសដឹងត្រូវតែមានចិត្តត្រង់ពេកលាវជឿធ្វើការទន់ភ្លន់មិនមានចិត្តឆេវឆាវក្រាបទូលមន្ត្រីសំណាក់កណ្ដាលគឺជាមន្ត្រីឆ្វេងស្ដាំរបស់លោកអបរាជក្នុងនាមលោកជាអបរាជយល់ដូច្នេះយើងក៏អនុញ្ញាតតាមនឹងព្រះមហាសត្យានីមានព្រះបញ្ញាញាណមនុស្សស្មានថាស៊ឺម៉ាកងគឺជាមនុស្សអាយុខ្លីយ៉ាងនេះសោះឋានៈមន្ត្រីរាជធានីរបស់យើងនេះប្រហែលជាមិនយូរទេស៊ូឈើហើយនឹងហានជូអ៊ីនាំគ្នាមកធ្វើការប្តឹងប្រដល់ថាយើងកុហកដើម្បីស្នាដីព្រះមហាសេនាធិការក៏ទម្លាក់យើងឲ្យទៅធ្វើជាចៅហ្វាយស្រុកនៃស្រុកចិនទីងរាជធានីពិតជាគ្មានកន្លែងសម្រាប់បងប្អូនយើងហើយមែនទេគេថា10ឆ្នាំគេ10ឆ្នាំយើងអ្នកណាចាញ់អ្នកណាឈ្នះមិនទាន់ដឹងនៅឡើយទេអញ្ចឹងលោកបានន័យថាឲ្យពួកគេប្រជែងគ្នាចុះយើងទាំងពីរអ្នកនៅក្មេងណាស់ឲ្យតែរសារព្រៃបានគង់វងខ្លាចអីខ្វះអត់ដុតព្រះមហាសេនាយាននេះមានប្រជជនជាង60ព្រះវស្សាទៅហើយហើយព្រះសុខភាពក៏មិនសូវល្អនៅពេលដែលព្រះអង្គឡើងគ្រងរាជហេបើជាងអវ័យអវ័យមិនទាន់ដឹងនៅឡើយទេសូមក្រាបថ្វាយបង្គំព្រះមហាសេនាយាននេះក្រោកឡើងមកអូព្រះគុណព្រះមហាសេនាយាននេះពួកលាវជឺប្តឹងស៊ូស៊ឺរៀបចំចំណងជើងប្រឡងគឺជាការសោចចំអកដិតប្រជាធ្វើអញ្ចឹងតាសំទីទូលបង្គំមិនហ៊ាននិយាយប្រទេសផ្ដាសទេក្នុងនាមជាមន្ត្រីជាន់ខ្ពស់រឿងអីមិនព្រមនិយាយក្រាបទូលព្រះមហាសេនាធិការនេះស៊ូស៊ឺចេញចំណងជើងមិនមែនជាការប្រមាថដល់អតីតព្រះមហាក្សត្រទេក៏ប៉ុន្តែសិស្សដែលចូលរួមនៅក្នុងការប្រឡងគេបញ្ចេញយោបល់ខ្លះខ្លះជាហេតុបណ្ដាលធ្វើឲ្យមានការប៉ះពាល់គឺជារឿងជាមិនផុតទេក្រាបទូលប៉ុន្តែមនុស្សមួយចំនួននិយាយថាបើមិនពមានស៊ូស៊ឺទេពួកគេសុំឈប់ពីដំណែងសូមព្រះមហាសត្យានីចេញពីបញ្ជាពួកគេបន្តការងារតទៅទៀតអ្វីដែលលោកនិយាយក៏ជាបំណងរបស់យើងដែរប៉ុន្តែយើងក្រែងពួកគេបន្តការងារប្រហែលជានាំមកនៅរឿងបកប្រឆាំងទៅវិញទៅមកព្រះមហាសត្យានីឪពុកទូបង្គំធ្លាប់ទូមានទូបង្គំមួយអូលោកនិយាយទៅមើលចិញ្ចឹមឆ្មាហើយនឹងឆ្កែមួយកាពីផ្ទះមួយចាប់កណ្ដុលធ្វើឲ្យបាត់ថាមានការឆ្លោះគ្នាប៉ុន្តែมันអាចចោលមួយណាបានឡើយ
ក្នុងនាមជាមន្ត្រីជាន់ខ្ពស់ហេតុអីលើកឧទាហរណ៍បែបនេះបែបនោះប្រៀបធៀបទៅវិញយើងមិនដែលយកមន្ត្រីរាជការប្រៀបដូចសត្វនោះទេយើងស្រឡាញ់ពួកគេដូចជាកូនរបស់ខ្លួនឯងម្យ៉ាងទៀតរបៀបប្រឆាំងគ្នារវាងឆ្មានិងសត្វឆ្កែបែបនេះយើងមិនដែលប្រើទេឯងដឹងទេយើងត្រូវការមន្ត្រីចិត្តមួយថ្លើមមួយរួមសុខរួមទុក្ខជាមួយគ្នាទើបវាល្អទូលបង្គំខុសហើយទូលបង្គំក៏មានចិត្តអញ្ចឹងដែរក្របទូលយើងគិតដល់ពួកគេម្នាក់ម្នាក់ចង់បានតំណែងជាលោកឧបរាជពួកគេខ្លាចក្រែងស៊ូស៊ឺជាអ្នកទទួលតំណែងនេះទេដឹងព្រះមហាសន្យានេះមានព្រះបញ្ញាញាណអាយ៉ាមិនគួរប្រហែសយ៉ាងនេះទេមិនគួរប្រហែសយ៉ាងនេះទេលោកបោកដឹកទីលោកម្ចាស់លីសុំឈប់បដកហើយបដកទៀតបដកនេះប្រហែសជាមានព្រះអនុញ្ញាតហើយតើអ្នកណាជាអបរាជទៅនៅចំពោះមុខមានលីតាហ្វាងនិងហ្វាងឈុនយិនហើយចាលោកហឺចំដៃខ្ញុំត្រូវគេចោទថាជាមេបកប្រឆាំងមួយរឿងអីឲ្យខ្ញុំទទួលតំណែងនេះម្យ៉ាងទៀតបើយើងធ្វើយ៉ាងនេះប្រកាសជានាំបណ្ដាការប្រឆាំងការទាស់តែងគ្នាបលហើយមនុស្សនៅមកខាងផ្សេងដូចជាលីតាហ្វាងហ្វាងឈុនយិនក៏ខ្លាចទៅជាមនុស្សត្រៀមសម្រាប់ទទួលតំណែងនេះព្រះអង្គថ្ងៃនេះរៀនអត្ថបទផ្សេងលោកគ្រូយាយជាព្រះមហាក្សត្រទេក្រាបទូលអញ្ចឹងព្រះមហាក្សត្រយ៉ាងនេះជាមន្ត្រីអញ្ចឹងឲ្យយើងធ្វើអ្វីតាមត្រង់មែនទេអូព្រះអង្គព្រះអង្គដឹកនាំមន្ត្រីព្រះមហាក្សត្រគឺជាអ្នកណែនាំមន្ត្រីឪពុកគឺជាអ្នកដែលត្រូវណែនាំកូនមន្ត្រីត្រូវតែស្ដាប់តាមព្រះមហាក្សត្រកូនត្រូវតែស្ដាប់តាមឪពុកបាទព្រះមហាក្សត្រយ៉ាងនេះជាមន្ត្រីយើងជាព្រះមហាក្សត្រមិនក៏យើងត្រូវស្ដាប់តាមព្រះមហាក្សត្រយ៉ាងនេះដែរព្រះអង្គព្រះមហាក្សត្រយ៉ាងនេះសុសិសុំចូលគាល់តាមរាជបញ្ជាសូមក្រាបថ្វាយបង្គំព្រះអង្គសូមក្រាបថ្វាយបង្គំព្រះមហាក្សត្រយ៉ាងនេះក្រោកឡើងមកអរប្រគុណព្រះមហាក្សត្រយ៉ាងនេះលោកវៃជៀនប្រទៀនកន្លែងអង្គុយទៅស៊ូស៊ឺក្រាបទូលអរប្រគុណព្រះមហាសត្យានីកាលឆ្នាំទៅលោកមានឋានៈជាមន្ត្រីអ្វីក្រាបទូលព្រះមហាសត្យានីឆ្នាំទៅទូបង្គំជាមន្ត្រីត្រៀមនៅស្រុកយូចៅចុះឥឡូវនេះឥឡូវគឺជាមន្ត្រីសំណាក់ហានលីងហេតុអីបានជាលោកឡើងឋានៈលឿនខ្លាំងម្ល៉េះអោះនោះមកពីមានការប្រទានពីព្រះមហាសត្យានីនឹងព្រះអង្គមិនមែនរឿងនេះគ្មានតាក់ទងនឹងព្រះអង្គទេបើអញ្ចឹងប្រហែលជាអស់លោកមន្ត្រីជាអ្នកធានាមិនមែនទេទូលបង្គំមិនពូកែតែទូលបង្គំមិនត្រូវការឋានៈបុណ្យស័ក្តិតាមខ្សែរយៈទេយើងចង់ប្រាប់លោកយូរហើយនេះគឺជាព្រះរាជបណ្ដាំរបស់ដុតព្រះរាជាសិនចុងអតីតព្រះរាជាសិនចុងពេលដែលអានកំណាព្យរបស់លោកតែតែមានបន្ទូលថាទេពកសលរបស់លោកអស្ចារ្យណាស់ប៉ុន្តែនៅមិនទាន់តែងតាំងលោកនៅឡើយទេមកណែមកលោកម្ចាស់សួរលោកមើលមើលតានេះជាអ្វីធូបការចំណាំបច្ចុប្បន្នកាលនោះអតីតប្រជាឲ្យទូបង្គំនិងប្រតិទិបតីជាអ្នកទូពិនិត្យកិច្ចការនេះពិតមែនហើយនេះជាវត្ថុដែលអតីតប្រជាសិនចុងសពតីជាទីបំផុតមុននឹងសោយទីបង្គត់ត្រង់ផ្ដាំយើងឲ្យប្រទៀនទៅលោកប្រជាសិនចុងមានបន្ទូលថាឲ្យតែលោកជួបការលំបាកអ្វីគឺមកពីមន្ត្រីជាច្រើនចំណែកនេះជាវត្ថុទឹករបស់ជាតិទូបង្គំមិនហ៊ានរសារទុកទេលោកមិនត្រូវប្រឆាំងនឹងព្រះរាជបញ្ជាទេអតីតព្រះរាជាសិនចុងប្រទានរបស់មានតម្លៃទៅលោកហើយក៏ធ្លាប់មានព្រះរាជកិច្ចដ៏សំខាន់ឲ្យទៅលោកដែរអាចទុកថាអនាគតនៃមហាសង្ឃគឺពឹងពាក់ទៅលើលោកហើយលោកដឹងទេចៅប្រុសThank you.
ព្រះមហាក្សត្រយ៉ាងនេះលោកម្ចាស់សូមថ្ងៃក្រោយលោកគឺជាគ្រូរបស់ព្រះអង្គហើយលោកគ្រូសូព្រះអង្គកុំធ្វើបាបទុំគុំអីសូមព្រះអង្គស្ដាយយើងក្រោកឡើងលោកម្ចាស់សូក្រោកឡើងមកក្រាបទូលព្រះអង្គពេលនេះនៅក្មេងអត់ដឹងអីទេចំណែកយើងចាស់ហើយមហាសង្ឃឋិតក្នុងសភាពគ្រោះថ្នាក់ព្រះអង្គថ្វាយបង្គំលោកគឺជាតំណាងឲ្យមហាសង្ឃហើយលោកទទួលការគោរពពីព្រះអង្គទៅថ្វាយបង្គំលោកគឺអនាគតរបស់មហាសង្ឃពឹងពាក់ទៅលើលោកសូមឲ្យលោកប្រឹងប្រែងជួយដល់ព្រះអង្គទូមង្គមនឹងប្រឹងឲ្យអស់ពីកម្លាំងកាយចិត្តដើម្បីសម្រេចកិច្ចការឲ្យបានសេនាអញ្ជើញលោកម្ចាស់ស៊ូទៅកាន់សំណាក់ទៅអាស៊ូឈើអាបងប្រុសបងប្រុសកំពុងតែគិតអីគឺនឹកដល់អតីតប្រជាអង្គុយចុះទៅមិនក៏ស្រាប់តែនឹកឃើញអតីតប្រជាម្សិលមិញព្រះមហាសិរិយានីមានសម្បត្តិន័យថាយើងឡើងឋានៈបុណ្យស័ក្តិគឺជាការកំណត់របស់អតីតប្រជាថែមទាំងប្រាប់យើងថាពេលដែលអតីតប្រជាអានអត្ថបទរបស់យើងតែងតែសរសើរថាមានទេពកោសលអស្ចារ្យត្រង់ឲ្យយើងខិតខំរៀនតទៅទៀតពេលជិះនរណាក៏បញ្ជាសៀងវិជិនដកទៀនផ្កាឈូកមាសជូនដំណើរយើងទៅកាន់សំណាក់ហានលីងទៀតផងការពិតគឺអញ្ចឹងបងប្រុសតាមខ្ញុំដឹងការពីសម័យរាជវង្សថាងលោកម្ចាស់លីងអ៊ូថាវដែលប្រចាំនៅសំណាក់ហានលីងព្រាជជាថាងក៏ធ្លាប់ឲ្យគេយកទៀនមាសផ្កាឈូកជូនដំណើរគាត់ទៅកាន់សំណាក់វិញក្រោយមក200ឆ្នាំប្លាយគ្មាននរណាទទួលនៅកម្ពុជាកិត្តិយសនេះទេបងប្រុសគឺជាអ្នកទី2ត្រូវហើយនៅឃើញដល់អតីតព្រះមហាក្សត្រនិងព្រះមហាសិទ្ធិយ៉ាងនេះមានប្រគុណធំធេងយ៉ាងនេះទោះសាប់ក៏មិនដឹងថាត្រូវសងគុណយ៉ាងណាដែរនេះជាការពិតហើយក៏ប៉ុន្តែពេលនេះលីតាហ្វាននិងហ្វាងឈុនយិនទាំងពីរមានឋានៈជាអបរាជឆ្វេងស្ដាំលីជីជាមន្ត្រីសំណាក់ឋានៈកណ្ដាលព្រះមហាក្សត្រយ៉ាងនេះបែរជាយករឿងអតីតកាលរបស់ដុតព្រះជាប្រាប់ទៅបងហើយបញ្ជាឲ្យបងធ្វើជាគ្រូរបស់ព្រះមហាក្សត្រទៀតនេះគ្រាន់តែជាការលើកទឹកចិត្តប៉ុណ្ណោះទីដឹងនេះជាអ្វីដែលព្រះមហាក្សត្រយ៉ាងនេះកំពុងតែមានព្រះតម្រិះហើយនេះឲ្យបងមិនហ៊ានធ្វើការសន្និដ្ឋានប្រទេសប្រាទេប៉ុន្តែបងមិនចូលចិត្តធ្វើការនៅក្នុងរាជការព្រះមហាក្សត្រយ៉ាងនេះក៏ទ្រង់ជ្រាបដែរលីជីគេមិនយល់ចិត្តបងព្រៀបដូចជាសត្វទីតូចដែលខ្លាចសត្វហង្សដណ្ដាំយកចំណីរបស់វាទៅបានអញ្ចឹងការដណ្ដាំបុណ្យស័កគឺព្រៀបដូចជាសត្វសាហាវដណ្ដាំចំណីអញ្ចឹងបងប្រុសចំពោះលោកម្ចាស់លីលោកម្ចាស់ហ្វាននឹងទទួលតំណែងជាលោកអបរាជបងយល់យ៉ាងម៉េចដែរលីជឿចូលចិត្តចងក្រងជាបពុមិនអាចយកមកប្រាប់បានទេចំណែកយើងមិនចង់ទទួលតំណែងនេះបើយើងទទួលតំណែងជាអបរាជបពុទាំងពីរមិនបន្ទូតដែរយើងទេដល់ពេលនោះបពទាំងពីរប្រជែងគ្នាកាងងារនឹងគ្មានអ្នកណាធ្វើដើម្បីអនាគតមហាសង្ឃបងគិតថាកុំអាចទទួលតំណែងនេះអីសុជាអាយនិយាយទៅមើលអ្វីទៅអាក្រក់បំផុតនោះអាក្រក់បំផុតមនុស្សដែលអាក្រក់បំផុតមើលពីក្រៅទៅស្មោះត្រង់ណាស់ដូចជីវ៉ាងម៉ាយ៉ាងអញ្ចឹងបើអញ្ចឹងតើអ្វីទៅជារឿងថោកទាបបំផុតនោះដឹងថាថោកទាបតែមិនទុកជារឿងថោកទាបមិនត្រូវទេដឹងហើយថាថោកទាបប៉ុន្តែនៅតែថោកទាបតទៅទៀតថោកទាបតទៅទៀតអឺឲ្យមនុស្សគ្រប់គ្នារៀនសូត្រពីរបៀបថោកទាបដូចជាលាវជឺហើយនៅបានជាសូវជាដើមតែពួកគេមិនទុកនេះជារឿងថោកទាបដោយសារតែគេមិនទុកថាជារឿងថោកទាបហើយនេះហើយបានជាពួកគេប្រព្រឹត្តអំពើថោកទាបយ៉ាងនេះម្នាក់ម្នាក់ថាខ្លួនឯងរៀនត្រឹកស្ដីខុងជឺប៉ុន្តែប្រព្រឹត្តអំពើថោកទាបមនុស្សតូចតែប្រព្រឹត្តអំពើថោកទាបគ្រាន់តែធ្វើបាបអ្នកចិត្តខាងតែប៉ុណ្ណោះតែបើសិនជាអ្នកប្រាជ្ញប្រព្រឹត្តនៅអំពើថោកទាបគឺជាការធ្វើបាបប្រជារាស្ត្រគឺអាក្រក់ជាទីបំផុតមែនហើយមែនហើយអ្វីដែលបងនិយាយពិតជាត្រឹមត្រូវណាស់មួយរសារគេឈ្មោះនៅក្នុងប្រវត្តិសាស្ត្រមួយទៀតគឺស្អុយឈ្មោះនៅក្នុងប្រវត្តិសាស្ត្រឲ្យតែល្បីឈ្មោះមិនខ្វល់ថាល្អឬអាក្រក់ចិត្តមនុស្សលោកគឺស្មានមិនត្រូវតាមមើលអំពើអាក្រក់ទាំងនេះថ្ងៃក្រោយមិនចេះខ្វះទេសូជាមានសំណួរមួយអោះសួរមកចុះមានពាក្យមួយគេថាព្រះមហាក្សត្រនិងមន្ត្រីឪពុកនិងកូនតើយើងជាព្រះមហាក្សត្រទេជាការពិតណាស់គឺជាព្រះមហាក្សត្រចាំមន្ត្រីធ្វើយ៉ាងណាចំពោះព្រះមហាក្សត្រ
ស្មោះត្រង់មិនងាកទេស្មោះចំពោះព្រះមហាក្សត្រស្រឡាញ់ប្រជារាស្ត្រជាទូនីតិរបស់មន្ត្រីព្រះមហាក្សត្រយ៉ាងនេះជាមន្ត្រីទេព្រះមហាក្សត្រយ៉ាងនេះជាព្រះមេដាហើយក៏ជាព្រះមហាក្សត្រដែរខុសហើយក្នុងលោកគ្មានព្រះអាទិត្យពីរទេក្នុងលោកគ្មានព្រះអាទិត្យពីរតែមានព្រះមហាក្សត្រពីរអញ្ចឹងយើងដូចជាមិនយល់បាទព្រះមហាក្សត្រយ៉ាងនេះគឺជាមន្ត្រីពេលអតីតប្រជានៅរស់ហើយបានជាថ្វាយបង្គំព្រះមហាក្សត្រយ៉ាងនេះទាំងព្រឹកទាំងល្ងាចយ៉ាងនេះខុសជឿនិយាយថារៀបចំគ្រួសារល្អគ្រប់គ្រងរាជការល្អបានន័យថាគ្រប់គ្រងគ្រួសារគឺជារឿងចាំបាច់ដូច្នេះហើយព្រះអង្គគឺជាព្រះនតារបស់ព្រះមហាក្សត្រយ៉ាងនេះបន្តមកគឺព្រះមហាក្សត្របន្តមកគឺព្រះមហាក្សត្រយ៉ាងនេះតើមានអតីតព្រះមហាក្សត្រនិងព្រះមហាក្សត្រមកពីណាទៀតតែយើងជាព្រះមហាក្សត្រទាំងមូលពីមុនក៏ធ្លាប់មានព្រះមហាក្សត្រយ៉ាងនេះតើអ្វីៗគឺស្ដេចទៅលើអតីតព្រះរាជាជាអ្នកអាកាអតីតព្រះរាជាពីរាជយុទ្ធទៅជាមហាក្សត្រពេលឡើងគ្រងរាជគឺគ្រប់គ្រងការងាររាជការពេលនេះព្រះអង្គនៅក្មេងមិនទាន់មានសមត្ថភាពគ្រប់គ្រាន់អតីតព្រះរាជាមិនពេលដែលសោយទីវង្គត់បានពឹងព្រះមហាក្សត្រយ៉ាងនេះឲ្យជួយដល់ព្រះអង្គគ្រប់គ្រងការងាររហូតដល់ព្រះអង្គមានបជនគ្រប់គ្រាន់ដែលអាចគ្រប់គ្រងរាជការដោយអង្គឯងបានការពិតគឺអញ្ចឹងព្រះអង្គសូមព្រះអង្គកុំមានការបន្ទោសឲ្យសោះព្រះមហាក្សត្រយ៉ាងនេះមានបជនកាន់តែច្រើនហើយស្មានថាទ្រង់មិនចង់សំងំនៅក្នុងព្រះរាជដំណាក់ឬមួយយ៉ាងណាការពិតព្រះមហាក្សត្រយ៉ាងនេះកំពុងតែខ្វល់ខ្វាយពីការជួយដល់ព្រះអង្គទទួលខុសត្រូវមហាសង្ឃនៅពេលដែលព្រះអង្គមានសមត្ថភាពគ្រប់គ្រងរាជការទាំងមូលបានហើយព្រះមហាក្សត្រយ៉ាងនេះក៏មិនចាំបាច់ហត់នឿយទាំងយប់ទាំងថ្ងៃយ៉ាងនេះដែរការងារសំខាន់សម្រាប់នោះមានសមត្ថភាពហេតុអីធ្វើអត់បានសារដែលទូបង្គំសរសេរថ្វាយព្រះអង្គនោះតើព្រះអង្គមានយល់ពីអត្ថន័យរបស់វាទេតែយើងមានមន្ត្រីចេះចាំជួយដោះស្រាយបើធ្វើអញ្ចឹងទឹកដីនៅខ្លាញ់ទៅជារបស់មហាមន្ត្រីទាំងនោះបើមន្ត្រីអាក្រក់ធ្វើឲ្យវិនិច្ឆ័យជាតិតើមហាសង្ឃយើងថែរក្សាយ៉ាងណាទៅជ្រើសរើសមន្ត្រីល្អអ្វីទៅមន្ត្រីល្អអ្វីទៅមន្ត្រីអាក្រក់តើព្រះអង្គអាចធ្វើការបែងចែកច្បាស់ទេយើងយល់ហើយព្រះអង្គហើយអ្វីបានជាព្រះមហាក្សត្រទាំងឡាយតែងតែហៅអង្គឯងថាយើងអូអត់យល់ដែរសូមលោកគ្រូជួយបញ្យល់សមរាជវង្សឈិញព្រះរាជាតែងតែហៅអង្គឯងថាខ្លួនយើងបានន័យថាខ្លួនឯងជាអ្នកធ្វើអ្វីតាមចិត្តធ្វើតាមការនឹកឃើញរបស់ខ្លួនឯងក្នុងនាមជាមហាក្សត្រត្រូវតែប្រឹងប្រែងដល់ខ្លួនឯងដឹកនាំមន្ត្រីរាជការទីបំផុតគឺនៅតែខ្លួនឯងម្នាក់ឯងបងប្អូនសញ្ញាត្រូវតែឆ្ងាយពីខ្លួនហើយនេះហើយបានជាប្រាពាក្យថាយើងដើម្បីរំលឹកខ្លួនឯងកុំឲ្យមានការថោះថ្លួយហើយនេះហើយព្រះរាជាឈិញក៏ប្រាពាក្យថាយើងជំនួសខ្ញុំតាំងពីពេលនោះមកមហាក្សត្រពីមួយចំនួនទៅមួយចំនួនក៏ប្រាពាក្យថាយើងបានន័យថាឯកោម្នាក់ឯងអូការពិតគឺអញ្ចឹងស៊ូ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 អ្នកនាំសារមហាលាវឈ្មោះយាកលីយិនមកដល់រាជធានីហើយពិតជាអញ្ចឹងមែនណាគេគឺជាគ្រូបកាយនៅមហាលាវជាជើងអាចរៀនសូត្រនៅមហាលាវដែរការយល់ដឹងធំទូលំទូលាយតែចរិតអន់អំនួតខ្លាំងណាស់មានអីអស់ចាំទៅអ្នកដែលបោមិនបែធម្មតាទេយើងឮថាគេមកលើកនេះគឺព្រោះតែចង់ឲ្យមហាសង្ឃយើងពិបាកកន្លងមកគេធ្វើយើងពិបាកតិចណាស់ទៅស៊ូស៊ូអោះលោកអបរាជអូលោកម្ចាស់កណ្ដៅទីនេះដែរលោកម្ចាស់មកកាន់សំណាក់ហានលីងមានកិច្ចការអ្វីចង់ណែនាំមែនទេអេយើងមិនធៀតទេយើងមកគឺព្រោះតែចង់ជឿឯងដឹងណាស់ហេតុនេះបានជឿជឿខ្ញុំមហាអ្នកប្រាជ្ញាលីយិននៃមហាលាវបានមកដល់ហើយម្នាក់នេះរៀនសូត្រជ្រៅជ្រះណាស់គេជាអ្នកបង្ហាត់បង្រៀនព្រះរាជាមហាលាវគេមកលើកនេះចុចឈ្មោះថាចង់ជួបឯងអូមិនប៉ះទេដឹងគេមកតែត្រៀមខ្លួនរួចហើយប្រហែលជាមានបញ្ហាស្មុគស្មាញចង់សួរឯងយើងបានសួរមនុស្សជាច្រើនគ្មានណាហ៊ានទៅទីហើយនេះហើយមកអញ្ជើញឯងឲ្យចេញមុខប្រកាសថាខ្ញុំអាចឆ្លើយរួចហើយមែនទេបើសិនជាឯងឆ្លើយមិនរួចតើមហាសង្ឃមានណាអាចឆ្លើយរួចនោះហេលោកម្ចាស់សរសើរខ្ញុំពេកហើយបើអញ្ចឹងខ្ញុំនឹងរួមដំណើរជាមួយលោកអបរាជដើម្បីទៅជួបនឹងយាកលីយានខ្ញុំក៏ចង់ដឹងថាកម្ពុជាអ្នកប្រាជ្ញមហាលាវគឺយ៉ាងណាដែរលោកអបរាជអាយ៉ាស៊ូស៊ូថ្ងៃនេះយើងសង្ឃឹមលើលោកហើយអត់សំជឿលោកម្ចាស់កុំលេងសើចការពិតខ្ញុំគ្រាន់តែមកចូលរួមកម្មវិធីដូចជាអស់លោកទាំងឡាយដែរនេះមិនមែនជាកម្មវិធីតូចតាចទេគឺជារឿងមុខមាត់របស់មហាសង្ឃបើមិនចឹងគេនឹងសើចមហាសង្ឃថាគ្មានអ្នកចេះណាអេយើងកុំតែខ្វល់អីពីព្រោះថាអ្នកដែលនៅទីនោះសតតែជាមនុស្សគ្រាន់តែដែរអេមិនបាត់ជានិយាយយ៉ាងនេះកុំទុកថានេះជាការលេងសើចអសោះណាសួស្តីអស់លោកស
Sư chờ. Sư chờ, thằng ngày đi biết thằng đã chưa một trái sụp đạc lẹp bạc bia rõp giặc đạc này. Lô mà cha phan, thằng ngày khói xung lô mà cha chui này nó mà thay tiết. Sư chờ, ai bụng cái cắt cặp bạc cặp mà lo hơi dư có một hiến đại đọc trả đại bất tay ai đừng tế một trái chọn vô khăn sụp đạc lẹp bạc đô hư hàn trồng yên chỉ nhắc thằng cắp bật tỏ. Khiêm bàn chụp lô mà cha hàn rủi hàn, quát xong chưa một trái chọn cha mẹ mẹ. Lô cứ mau bị khiêm chỉ đẹp xung nô bó tờ phim hạc sát giả đi đại. เป็ดได้เคยไอเบียนลัดตะพิบละอ้อย่างนี้ลูกบัจจาก็สมไต่ตังดอลไอไต่มาหรอกบังโปรบังโปรกำพงแต่ในเย่จมวยลูกบัจจาตั้งปีปีไว้ครับเป็ดได้ลูกเอาปลายนาทีนี้บ้องมันเห็นเย่ไว้จามเต้สู้เชอะพวกยืดในเย่ปีเย่หลี่เย่มันเนี่ยนี่คือเจเนียปลายดอกทุ่มเนื้อมหาลิ้วกวดดอกสายอย่างน่ายืดจำแต่เมื่อสู้สู้ตีมันกาเต้มันกาเต้มหาเนี่ยปลายเย่หลี่มาหาเลี้ยวมาดอลให้สมจืดจืดสมสวากุลลุงยี่หลี่ยีนสมสวากุลลุงมาจ่าหลี่ยีบันเดียดีคือลุงอุปราชตีบุยลุงมาจ่าหลี่อ๋อสมออกคนให้ได้ลุงอุปราชตัวสวากุลธรรมดาตีธรรมดาตีบันเดียดีคือลุงอุปราชหักสนับสมออกคนลุงอุปราชลุงเทวดาจะชายประกาศจะเลื่อยหัดนะลุงมาจ่าทะเลาะเบียนกี้ชั่วโมงละไม่ละบ่ายลุงมาหาเลี้ยวเดี๋ยวดาก็เกี่ยวกับได้ออกคุณออกคุณมันเดี๋ยวนี่ชีบัตรไทยประจำเดือนสัปดาห์ฮันลิ้มหาส่งลูกมาจ้าสู้สื่อสู้สได้ลูกมาจ้าทุลบลือชั่วโมงบอลลูกสู้อยู่เฮ้ยทั้งไอ้นี่ขยมเบียดตู้ในที่จีเนี่ยนอนซาส้มลูกช่วยได้นอนพอแกชั่วโมงบอลลูกมาจ้ามาทอมมาอาตีส้มลูกมาจ้ากุมซาจะหมอกใช่ไหมลูกสู้ละไม่ละบ่ายกรุบตื่นตีขยมเปิดจีบานทุลบลือเบนปัตตาเบียรุบุยจังสู้มาสั่นจีบเบาสายเหมือนเจงตีพิธีจุบเลี้ยงมหาสงฆ์โฮปเตลก็วิเคราะห์รู้จิตได้กำนัตยศดังในมหาสงฆ์คือมีเพียบตุลุ่มตุลิงนะให้เนี่ยเช็ดดังก็มีฉลาดขยมกรแต่เช็ดดังมันติดมันตุ้ยตัวจีขยมมันอันฉลาดรู้ก็มหาสงฆ์ระบาดเยิ้งนึกแต่ไม่รู้จิตช่วยช่วยได้ลูกสู้มังจือตายสะสะของจืออันยิ่งท่าตุลิงทุ่มตุลุ่มตุลิงขมิ้นตัวตรองหน้าปนลือโซนิยาไม่เจริญสมัยขนาวขลังขลามันอันตรอมตรอมันจีปีเซกือระดับขนาวปนลือโซริยาขนาวสเตอร์ลีเต่าหายให้ได้มาจากมังจื้อมันยกปนลือประหยัดติดซาซาของจื้อตัววิ่งปีพุทธเจ้าตัวเก็บปลากรุ่มปีเจ้าหน้าปนลือจำนายมังจื้อคือปลากรุ่มปีเจ้าลีโดยฉะนั้นให้กำลังไทยในมังจื้อในใหญ่นู้คือขายปลาหนังขายปลาหมุยได้เชื่อระดับขนาวบมพ้นเฮียยาลูกสู้ปนเชื่อไม่ดูจะกินในใหญ่เหม็นปนตายเบียร์หรือมวยขยำจังสู้ติดชาวจื้อเจียนเบียร์กำดับในใหญ่ท่าปากทบคือเจงปีเชื่อเรื่องเชื่อเรื่องนุบันในท่าเชื่อไว้ตัวตามการปิดเชื้อรังได้กี่ห้าท่าเชื้อคลำโดยเจตตะมดมาเซมิยังได้สตอมมาเรื่องโดยเจตบงโดยฉะนั้นกี่ห้าท่าเชื้อรังลูกสู่ปิดจีกับปู่เนี่ยเจ๊มันเข้าตีลูกสาวไปให้ตามการปิดนี่คือจีรังทอมมาดานตีลูกมาจ่าเยลี่สมจืดอ๋อจืดจืดลูกมหาสวรรค์จอมกวิธีตัวลูกเยลี่เย็นเนี่ยดอมซามหาลิ้วฉลิดโอกาสนี้ยื่นสมจุนโปเอามหาสมมหาลิ้วเจมบต่อเรียงตึงสมเอามหาลิ้วมหาสงจุบนสันติพิบเจรียงระหุนสมจื้อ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 เมื่อตัวลูกมาจ้าสู้บังมินตัวเจสู้ปนมันก็อาชัยรุ่ยตาเบติเมื่อตลุกพระหัตถ์จะมีอะไรจังสู้ชมให้เหมือนเดิมเชื่อมจังสู้ท่าเราจื้อเช่นไปตั้งสมาธิเราก็เติมนาวิ่งกู้ก็เติมเทียนจูเนื้อกระบายแปรสการมันนี้ให้สลาชีดกุมปีท้อเมียนเอาไว้บัญชีกุมปีท้อนเทียนจูบ้านในเยธากุมปูเนี่ยพลายเราจื้อในประเทศจันบันเจนโจตินุบ้านในทางการนู้นเราจื้อบ้านเติมเทียนจูจำลองกุมปีก่อนเทียนจูให้กับบ้านนายน้องประเจริญนตินุปีท้อเปรี้ยโดยฉะนั้นก็หาทางเสฟูทูมันอายุจะกับบันตีใต้ก็ขมิ้นเอาไว้เป็นเจ็ดได้
ខ្ញុំក៏ចង់សួរលោកដែរពាក្យធម្មតាតើបកស្រាយថាម៉េចពាក្យធម្មតាគឺមានន័យថាវាជារឿងធម្មតាមិនត្រូវទេពាក្យទី1គឺស្វែងរកពាក្យទី2បានន័យថាបរោះកម្ពស់8ហັດមានច្រើនណាស់ដូច្នេះគឺជារឿងធម្មតាអ៊ីដែខ្ញុំសួរមួយទៀតមនុស្សអង្គុយនៅលើដីមួយយប់មួយថ្ងៃដើរបានចម្ងាយប៉ុន្មានអង្គុយបានន័យថាមិនដើរមានរឿងអីដើរបានចម្ងាយណានោះខុសហើយពិតមែនថាមនុស្សយើងអង្គុយនៅលើដីតែដីជាអ្នកដើរមិនថាយប់មិនថាថ្ងៃខ្ញុំសួរទៀតអ្វីទៅហៅថាច្បាប់ធម្មជាតិវាគឺជាលក្ខណៈធម្មជាតិខុសហើយច្បាប់ធម្មជាតិគឺទៅហើយមកមកហើយទៅខ្ញុំសួរទៀតតាមមេកម្រាស់ណាអឺដែរតាដីមានកម្រាស់ណាលោកមិនដឹងថាមេកម្ពស់ណាដីកម្រាស់ណាតើលោកតើស្រាវជ្រាវការយល់ដឹងដល់របៀបណាទៅអញ្ចឹងតើលោកមិនដឹងថាមេកម្ពស់ណាដីកម្រាស់ណាទេព្រះអាទិត្យព្រះច័ន្ទនិងតារាជាកម្ពស់នៃផែនដីដូច្នេះពេលកណ្ដាលយប់ពេលកណ្ដាលថ្ងៃគឺជាកម្រាស់ខ្ញុំសួរលោកទៀតសួរលោកសួរសូមអភ័យទោសអ្នកនាំសាររបស់ខ្ញុំបើសូមមានប្រជារាស្ត្ររាប់ពាន់ម៉ឺនលានមានមនុស្សដែលមានទេពកោសល់ដូចជាលោកជើងស៊ូតុកប៉ក៏គ្មានអីគួរឲ្យឆ្កល់ដែរលោកម្ចាស់យាកលីយល់ខុសហើយប្រជារាស្ត្រមហាសង្ឃដូចជាស៊ូតុងប៉ខ្ញុំនេះមានរាប់ម៉ឺនរាប់សែនអ្នកពិតជាចឹងបែបប្រជារាស្ត្រមហាសង្ឃមិនចេះនិយាយកុហកបើលោកមិនជឿទេលោកធ្វើការសាកសួរទៅគេថាបើសុំមិនថាប្រុសស្រីគ្មានចាស់ពូកែឆ្លងឆ្លើយកម្ដាប់តើមែនទេគឺពិតជាចឹងមែនប្រសើរណាស់ឥឡូវនេះខ្ញុំចេញមកឃ្លាហើយអ្នកណាម្នាក់ជាអ្នកឆ្លើយឃ្លាទី2យ៉ាងមិនដែរប្រកាសជាបានបើឆ្លើយមិនរួចទុកថាខ្ញុំគឺជាអ្នកចាញ់លោកបានថាមិនគឺចឹងអស់លោកខាងក្រៅមានប្រាសាទ7ជាន់1ឃ្លាខាងលើគឺប្រាសាទខ្លួនតែ7ជាន់4ជ្រុង8ទិសនៅខាងនោះអញ្ជើញមកនេះមកសូមអញ្ជើញមកនេះមកលោកអ៊ំលោកអ៊ំចាំស្ដាប់ណាឃ្លារបស់ខ្ញុំគឺប្រាសាទតែ1 7ជាន់4ជ្រុង8ទិសសូមលោកឆ្លើយឃ្លាបន្ទាប់ឃើញទេគាត់ឆ្លើយមិនរួចទេគាត់បានឆ្លើយរួចហើយអត់ឮគាត់ឆ្លើយហៅថាឆ្លើយរួចប្រើពាក្យគោគឺគាត់ឆ្លើយជាពាក្យមនុស្សគោពាក្យគោឆ្លើយបាត់នេះថាបីលើកដៃក្រវីម្រាម5គឺពីខ្លៃ3វែងត្រូវហើយអស់ចាអស់ចាពិតជាអស់ចាមែនស៊ូស៊ូអស់ចាពិតជាអស់ចាមែនសុំជើញលោកម្ចាស់មានការអីលោកម្ចាស់ខ្ញុំយល់ថាគេធ្វើប្រទេសប្រដាស់ទៀតហើយអេនេះមិនមែនជារឿងប្រទេសប្រដាស់ទេចំពោះមុខមហាសុខនិងមហាលីវរាប់អានគ្នាយូរឆ្នាំមកហើយស៊ូស៊ឺគ្មានការគួរសមមិនគួរសមចំពោះអ្នកនាំសារមិនដឹងមេកម្ពស់ណាដីកម្រាស់ណាបើអ្នកនាំសារនគរលីវប្រកាន់ប្រកាសជាមានសង្គ្រាមកើតឡើងអញ្ចឹងដល់ពេលនោះប្រកាសជាវិវរធំហើយវាមិនដល់ថ្នាក់នោះទេបើយ៉ាងទៀតយេលីយេខ្វះការគួរសមជាមួយនឹងយើងមុនបើសិនជាមិនប្រមានគេដឹកខ្លួនគេប្រកាសជាមើលងាយមហាសុខទោះជាយ៉ាងណាក៏ដោយយើងគិតដល់ភាគីទាំងសងខាងស្រុកស្រួលគ្នាគឺជារឿងសំខាន់មិនត្រូវបណ្ដោយឲ្យគេធ្វើអ្វីតាមចិត្តទេបើមិនចឹងប្រកាសជាខូចកលអ្នកតើឲ្យយើងគិតយ៉ាងម៉េចទៅយេលីយេដល់នេះថ្មីត្បិតថាមក13ចောင်းមិត្តភាពតែក៏មានបំណងចង់សន្សំរឿងបើសិនជាយើងឆ្លើយសំណួរមិនរួចតើមហាសុខខ្មាស់គេយ៉ាងណាទៅអ្នកទាំងអស់គ្នាអ្នកណាអាចដោះស្រាយបានហើយអ្នកណាជាអ្នកការពារការសម្រុះសម្រួលមិត្តភាពសកខមិត្តកាទីបុត្រីរាជការបដិបដិកំសាក់ដូចជាសត្វអណ្ដើកចំពោះមុខមានតែស៊ូស៊ឺទេដែលចេញមុខពុះពីឧបសគ្គម្ដងហើយម្ដងទៀតទទួលជោគជ័យលោកបែរជាថាមិនគួរធ្វើអញ្ចឹងមិនគួរធ្វើចុះនោះប្រៀបដូចជារោគឬគេពេកហើយបានបានថាខ្ញុំរស់រឿងគេក៏បានតែបើសិនជាមានរឿងអីអត់តាក់ទោសជាមួយខ្ញុំទៀតអាយ៉ាលោកស៊ូមហាសុខមានមនុស្សពូកែច្រើន
មានមន្ត្រីជាន់ខ្ពស់ដូចជាលោកបម្រើរាជការមហាសុកពិតជាសម្ដាងល្អមែននេះគឺជាការលេងសើចគ្មានអីគួរអស្ចារ្យទេសូមឲ្យមហាសុកនិងមហាលាវជាមិត្តជារៀងរហូតឲ្យប្រជារាស្ត្រទាំងសងខាងបានសុខសាន្តតរៀងទៅសូមលោកកុបបារម្ភលោកស៊ូបម្រើរាជការមួយថ្ងៃមហាលាវដាច់ខាតមិនឈានជើងអុកលុកមហាសុកបន្តិចឡើយខ្ញុំនឹងទូដល់ព្រះមហាក្សត្រខ្ញុំឲ្យមហាសុកមហាលាវចង់មិត្តភាពជារៀងរហូតអរគុណហើយទោះជាខ្ញុំមិននៅក៏សូមឲ្យនគរទាំងពីរក៏មានការថ្លឹងថ្លែងនឹងគ្នាដែរល្អណាស់និយាយការពិតទៅនៅពីជីកយូរថ្ងៃគឺជាបំណងរបស់ខ្ញុំងាយស្រួលដល់ខ្ញុំរៀនជាមួយលោកអាចារ្យស៊ូតែខ្ញុំជាប់រវល់មិនអាចនៅយូរបានសង្ឃឹមថារាជការនឹងបញ្ជូនលោកអាចារ្យស៊ូជាអ្នកនាំសារនៅមហាលាវដល់ពេលនោះខ្ញុំនឹងទទួលស្វាគមន៍លោកក្នុងនាមជាម្ចាស់ទឹកដីជម្រាបត្រង់ទៅចោះខ្ញុំពូកែអង្សាច់ពពែណាស់នៅទីនេះមានខ្ញុំជាអ្នកអង្សាច់តុងប៉នៅទីនោះមានរបស់ជាអ្នកអង្សាច់ពពែពួកយើងសំជាគូនឹងគ្នាណាបានសង្ឃឹមថាថ្ងៃណាមួយខ្ញុំមាននិស្ស័យបានធ្វើជាអ្នកនាំសារទៅនគរលាវដើម្បីភ្លក់រសជាតិឲ្យឈ្ងុយឆ្ងាញ់នៃស្នាដៃរបស់លោកបងលោកម្ចាស់ស៊ូទៅដល់ទីនោះសូមតែងកំណត់តាក់ទងនឹងសត្វពពែចំណែកខ្ញុំជាអ្នករៀបចំទឹកខ្វៅនិងកដាស់ជូនលោកសូមអរគុណហើយនៅក្នុងកម្មវិធីជប់លៀងខ្ញុំសួរសំណួរខុសឆ្គងសូមមេត្តាអធិស្ឋានផងអេនេះគឺមកពីខ្ញុំរៀនមិនបានល្អមិនអាចបន្ទោសលោកទេលើកនេះខ្ញុំបានរួមដំណើរជាមួយនឹងមហាអ្នកប្រាជ្ញមកពៀនជីងធ្វើឲ្យខ្ញុំមានការយល់ដឹងច្រើនគេថាមិនបាយខ្ញុំមិនស្គាល់គ្នាបើមិនចឹងធ្វើយ៉ាងណាអាចខ្លាយទៅជីវិតភ័ក្ដិនឹងគ្រាបានអស្ចារ្យពិតជាអស្ចារ្យណាស់មួយជីវិតនេះខ្ញុំចូលចិត្តរាប់អានមិត្តភ័ក្ដិដូចជាពួកលោកនៅជាមួយនឹងពួកលោកខ្ញុំមិនចាំបាច់មានការព្រួយបារម្ភផឹកស្រាទាំងចានទាំងចានរំសបាយតាមការនឹកឃើញចរិតស្មោះត្រង់មានការនិយាយគ្នាត្រង់ត្រង់មិនចេះលាក់លៀមអាយ៉ាលោកសំជាមិត្តដ៏ល្អរបស់ខ្ញុំកាលពីមុនលីវលីឆាកសម័យនគរវៃកាន់ជាប់ដុំដៃដ៏ធំមួយប្រាប់ទៅសេនារបស់គេថាបើសិនជាយើងស្លាប់ទៅបើចុះសពយើងនៅទីនេះវាជារឿងមួយអស្ចារ្យអ្វីដែលលីលីចង់និយាយមិនមែនបានន័យថាអញ្ចឹងទេអូបើអញ្ចឹងសូមលោកស៊ូជួយពន្យល់ឲ្យច្បាស់ទៅមើលលីវលីឲ្យអ្នកបម្រើរបស់គេរៀបចំក្តារមឈូសនិងអាវរបស់អ្នកស្លាប់ហើយនិយាយថានៅពេលដែលមកចុះសាកសពរបស់ខ្ញុំខ្ញុំមិនទៀមទាកម្មវិធីអ្វីធំដុំទេមកដល់ធម្មជាតិទៅដល់ធម្មជាតិហេតុអីទៅទូរងកម្មដោយក្តារមឈូសនិងអាវរបស់អ្នកស្លាប់យ៉ាងនេះយាកលីយាននេះហើយជាទ្រឹស្ដីកំពូលអ្នកប្រត្រូវហើយNow.